សួស្តីមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel Nelson Vibrant បាទម្ដងទៀតហើយបាទថ្ងៃនេះដែរខ្ញុំមានចំណេះដឹងមួយចង់មកបង្ហាញដល់មិត្តភ័ក្តិបងប្អូនទាំងអស់គ្នាបាទអំពីរបៀបយើងធ្វើក្បាលវីដេអូ intro បាទដើម្បីយើងធ្វើក្បាលវីដេអូ intro បានបងប្អូនចូលមកកាន់កម្មវិធី Chrome នេះមកបាទមុននឹងចូលដល់កម្មវិធីនេះសូមបងប្អូនជួយចុច like Subscribe និងដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី Channel ខ្ញុំបាទតទៀតបាទអញ្ចឹងបងប្អូនចូលមកកាន់កម្មវិធី Chrome នេះមកបាទនៅពេលបងប្អូនចូលកម្មវិធី Chrome វាចេញតម្រងបែបនេះបាទវាចេញ Google ហើយនេះគឺជាប៊ូតុងនេះគឺជាប៊ូតុង Search បាទហើយបងប្អូនធ្វើការ Search ទៅបងប្អូនវាយពាក្យបាទRender Forest មកបាទនេះគឺ Render Forest បងប្អូនចុច Search មកបាទនៅពេលបងប្អូនចុច Search វាចេញតម្រងបែបនេះបាទចុចបងប្អូនចុចលើចុចកន្លែងចន្លោះនេះមកបាទនេះគឺ Render Forest ហើយសតូចខាងលើហ្នឹងគឺជា website របស់វាគឺ www.renderforest.com បាទចឹងចុចលើ Render Forest មកនៅពេលដែលបងប្អូនចុចលើពាក្យ Render Forest វានាំយើងមកកាន់តម្រងបែបនេះបាទចឹងបងប្អូន scroll វាមកក្រោមមកបាទបងប្អូន scroll វាមកទៀតមកបន្តទៀតបងប្អូនឃើញពាក្យនេះបាទឃើញពាក្យ Join Render Forest Newsletter បាទហើយបន្តមកទៀតវាឲ្យយើងដាក់ឈ្មោះឲ្យយើងភ្ជាប់ជាមួយនឹង email មួយមកបាទemail របស់បងប្អូនបានបង្កើតរួចហ្នឹងហើយដាក់ឈ្មោះមកដាក់ email មកហើយបន្តទៀតបងប្អូនចុចលើប៊ូតុង subscribe នេះមកបាទនៅពេលបងប្អូនដាក់ឈ្មោះរួចដាក់ email រួចបងប្អូនចុចលើប៊ូតុង subscribe មកនៅពេលបងប្អូនចុចលើប៊ូតុង subscribe ហើយបងប្អូន scroll មកក្រោមទៀតបងប្អូនឃើញតម្រងពីរនេះបាទសម្រាប់ video marker app ហ្នឹងគឺកន្លែងខ្ញុំគូសតារាងហ្នឹងគឺសម្រាប់ពពុះ Android សម្រាប់ពពុះ iPhone បាទ App Store បាទdownload on the App Store គឺពពុះ iPhone ហើយនេះគឺសម្រាប់ទូរស័ព្ទប្រភេទ Android បាទមានតែ get it on Google Play ហ្នឹងអញ្ចឹងខ្ញុំប្រើពួក Android គឺខ្ញុំយក Google Play បាទនៅពេលបងប្អូនចុចចូលលើ Google Play វានាំយើងមកកាន់តម្រងបែបនេះដើម្បីឲ្យយើងធ្វើការinstall app បាទដើម្បីយើងធ្វើការ install app download app បាទអញ្ចឹងខ្ញុំបាន install រួចហើយវាឲ្យយើងបើក open យកតែម្ដងហើយបងប្អូនដែលមិនទាន់បាន install នៅពេលដែលបងប្អូន install ពេញវាឲ្យយើងចុចបើកហើយវាមានការណែនាំរបស់វាមួយគឺវាដាក់ថា allow ជាមួយនឹង app របស់យើងមកតង់ពីរតង់ហ្នឹងបាទហើយអញ្ចឹងខ្ញុំបាន install រួចខ្ញុំចូល open យកតែម្ដងបាទហើយបងប្អូនដែលមិនទាន់បាន install រួចហើយបងប្អូនបើកវាទៅហើយវានឹងចេញពាក្យ allow យើង allow តាមវា1 2ទៅវាជាការស្រេចបាទអញ្ចឹងខ្ញុំចូលបើកយកតែម្ដងបាទនៅពេលយើងបើកវាចេញកម្មវិធីមានតម្រងមួយច្រើនបាទគឺកន្លែងនេះកន្លែង animation video ហើយកន្លែងនេះគឺជាកន្លែង intros and logo video ហើយវាមានច្រើនទៀតបាទវាមាន presentation វាមាន music អញ្ចឹងយើងធ្វើ intro យើងចុចយកកន្លែងពាក្យយើងធ្វើ intro យើងធ្វើក្បាលវីដេអូយើងចុចចូលកន្លែងពាក្យintro and logo ហ្នឹងមកបាទចឹងបងប្អូនធ្វើការ search យកវីដេអូមួយមកឥឡូវឧទាហរណ៍ថាខ្ញុំយកវីដេអូនេះមួយចុះបាទបន្តមកទៀតបងប្អូនចុចលើពាក្យ create now នេះមកបាទ
បាទនៅពេលបងប្អូនចុចពាក្យ create now វានាំយើងមកទម្រង់បែបនេះបាទទម្រង់នេះគឺវាឲ្យយើងបាទយករូបថត logo យើងមួយមកបាទហើយកន្លែងនេះវាដាក់ថាយក logo here នេះបាទហើយរូបថត logo យើងហ្នឹងវាឲ្យយើងដាក់កន្លែងហ្នឹងបាទចឹងបងប្អូនចុចចូលកន្លែងទម្រង់បាទបងប្អូនចុចលើកន្លែងនេះមកនៅវាចេញពាក្យបាទ gallery បាទ use camera ហើយហៅហើយហ្នឹងយើងបាទយើងចុចចូលកន្លែង gallery មកបាទដល់បន្ទាប់ទៀតបងប្អូនរើសយក logo មួយមកឥឡូវខ្ញុំយក logo នេះមួយបាទបន្ទាប់ទៀតវាឲ្យយើងបាទធ្វើការ edit បាទនេះមានពាក្យ edit មានពាក្យ fill មានពាក្យ fit បាទហើយចុចចូលលើពាក្យ edit បាទអញ្ចឹងខ្ញុំចុចចូលលើពាក្យ fit បាទតម្រូវវាឲ្យស៊ីគ្នាយកតែម្ដងបាទឥឡូវវាបានត្រូវជាមួយនឹងតារាងហ្នឹងហើយបាទវាស៊ីគ្នាមួយតារាងហ្នឹងហើយអញ្ចឹងបងប្អូនចុចលើពាក្យ done នេះមកបាទបន្តទៀតវាឲ្យយើងបំពេញអត្ថបទបាទបំពេញកន្លែងចន្លោះ fill អត្ថបទនេះបងប្អូនចុចលើហ្នឹងមកនៅកន្លែងនេះគឺជាកន្លែងដែលយើងដាក់ឈ្មោះ channel របស់យើងបាទ channel របស់បងប្អូនឈ្មោះអីបងប្អូនវាយហ្នឹងមកបាទខ្ញុំ Nelson Do Vibrant ខ្ញុំដាក់របស់ channel របស់ខ្ញុំចូលបាទ Vibrant បាទតោះទៀតបងប្អូនចុចលើពាក្យ done នេះមកបាទហើយកន្លែងនេះវាឲ្យយើងបាទកន្លែងនេះវាឲ្យយើងអូសវាពេញមកបាទពង្រីកអក្សរឲ្យពេញមកបាទអញ្ចឹងខ្ញុំអូសវាពេញមកបាទ120% បាទហើយកន្លែងនេះគឺ style ចុចចូល style មកបាទដើម្បីយើងលេង style វាមានពណ៌វាពីរបាទពីរពណ៌ style វាហ្នឹងបងប្អូនចង់បានពណ៌នេះបងប្អូនគ្រីសលើពណ៌ហ្នឹងមកបាទហើយកន្លែងនេះគឺ preview បាទដើម្បីយើង export វីដេអូចេញបាទអញ្ចឹងបងប្អូនចូលកន្លែង preview នេះមកបាទហើយកន្លែងនេះវាមានទម្រង់វាពីរបាទកន្លែង free preview បាទនេះគឺ export high quality បាទអញ្ចឹងកន្លែង free preview ហ្នឹងនឹងយើងធ្វើការ export វីដេអូចេញទៅវាអស់លុយទេបាទហើយបើកន្លែងនេះកន្លែង export high quality ហ្នឹងកាលណាយើង export ចេញវីដេអូទៅគឺវាអស់លុយបាទអញ្ចឹងបងប្អូនធ្វើការរើសយកលើមកយកកន្លែង free preview ហ្នឹងបាទចុចចូលហ្នឹងមកបាទឥឡូវវាកំពុងទៅដើរបាទហើយបងប្អូនធ្វើការរងចាំវាបន្តិចសិនវាចេញរូបបាទវាចេញរូបកញ្ជ្រោងនេះបាទវាចេញរូបកញ្ជ្រោងកំពុងតែធ្វើការយកដៃទាញហ្នឹងបើន័យថាយើងកំពុងតែ download ទាញយកមកហើយបាទបងប្អូនធ្វើការរងចាំបន្តិចទៅសិនទៅវានឹងចេញសញ្ញា download ចេញមកបាទឥឡូវនេះវាកំពុងតែ download ឲ្យយើងហើយបងប្អូនធ្វើការរងចាំបន្តិចសិនទៅបាទអ៊ីនធឺណិតដើរលឿនគួរសមដែរបាទហើយកន្លែងនេះវាចេញតម្រង់ពីរដែរកន្លែងនេះវាឲ្យយើង download មកតង់ទៀតដើម្បីយើងចូលទៅក្នុង
បាទដើម្បីយើងចូលទៅក្នុង device របស់យើងបាទកន្លែងនេះយើងវាឲ្យយើង download free បាទហើយកន្លែងនេះវាឲ្យយើង remove watermark បាទ remove watermark ហ្នឹង remove អា logo render forest របស់វាហ្នឹងចេញពីវីដេអូប៉ុន្តែនៅពេលដែលយើងធ្វើការ remove watermark នេះវាមានការគិតលុយបាទដោយសារ app នេះយើង down ចេញមកពី Play Store បាទជើងមកបងចុចចូលឡើង download បាទ download free ហ្នឹងមកបាទឥឡូវវាកំពុងតែ download ហើយបាទឬសូផ្ញើសារទៅហ្នឹងគឺ render forest គឺបាទវាផ្ញើសារមក mail របស់យើងដែលយើងបានភ្ជាប់ email យើងមិញហ្នឹងគេថាវីដេអូរបស់យើងហ្នឹងគឺបាន download ពេញរួចរាល់ហើយបាទអញ្ចឹងយើងចុចចូលទៅមើលសារហ្នឹងមើលបាទអញ្ចឹងវាសារហ្នឹងវាប្រាប់យើងថាបាទវីដេអូហ្នឹងគឺវាចូលក្នុង system វីដេអូហើយបាទវាចូលទៅក្នុង memory របស់យើងហើយបាទការ export ចេញគឺចូលក្នុង memory របស់យើងហើយបាទចុះមកវិញចេញពីកម្មវិធីហ្នឹងមកបាទឥឡូវយើងចូលទៅកាន់ memory របស់យើងចូលទៅក្នុង album របស់យើងមកបាទនេះគឺវីដេអូហ្នឹងមិញបាទឥឡូវយើង play មកបាទមកជិះ play មកបាទបាទនេះគឺជារបៀបយើងធ្វើក្បាលវីដេអូ intro បាទគឺមានតែប៉ុណ្្នឹងទេបាទបងប្អូនគ្រាន់តែចូលទៅ download កម្មវិធី render forest ហ្នឹងមកបាទចូលក្នុងកម្មវិធីបាទ render forest បាទកម្មវិធីនេះគឺវាមានបាទតម្រង់វាអញ្ចេះបាទ render forest បាទបងប្អូន download មកបាទចូលកម្មវិធីជ្រោមមកធ្វើតាម step ដែលខ្ញុំបានបង្ហាញមិញគឺបងប្អូនអាច download បានហើយបាទអញ្ចឹងការធ្វើក្បាលវីដេអូ intro គឺមានតែប៉ុណ្្នឹងទេបាទហើយបងប្អូនកុំភ្លេចជួយចុច like subscribe និងដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី channel ខ្ញុំបាទតទៀតបាទសូមអរគុណសូមជម្រាបលាបាទ